ជានិគមដាច់ស្រយាលសហគមន៍ព្រៃឈើភ្នំកូនខ្លែងកំពុងពុះពៀរក្រឧបសគ្គដើម្បីឆ្ពោះទៅរកគោលដៅមួយគឺការអភិវឌ្ឍជីវភាពរបស់ប្រជាសហគមន៍ឲ្យកាន់តែប្រសើរឡើងនិងប្រកបដោយនិរន្តរភាពដោយផ្សារភ្ជាប់ទៅនឹងធនធានអនុផលព្រៃឈើ បង្កាត់ឡើងនៅក្នុងឆ្នាំ2000ដែលមានប្រជាពលរដ្ឋ2000ប្រមាណ630សែសប្រាំមួយគ្រួសារជាសមាជិកសហគមន៍ព្រៃឈើភ្នំកូនខ្លែងអាចចាត់ទុកថាជាព្រៃសហគមន៍ធម្មជាតិធំជាងគេនៅក្នុងខេត្តបន្ទាយមានជ័យដែលនៅសេសសល់ចុងក្រោយលាតសន្ធឹងលើផ្ទៃដីប្រមាណ2300ហិកតាពោពេញដោយរបាយឈើចម្រុះក្រាលក្របដោយស្មៅនិងព្រៃដែលមានអំណោយផលដល់ការចិញ្ចឹមសត្វគោក្របីនិងបានជាចំណីដល់សត្វព្រៃមួយចំនួនទៀតផង អនុផលព្រៃឈើមានផ្សិតព្រៃតាមរដូវបន្លែធម្មជាតិស្បូវឱសថបុរាណនិងកន្លែងចិញ្ចឹមសត្វគោក្របីគឺជាអត្ថប្រយោជន៍ដ៏ចម្បងដែលប្រជាសហគមន៍ទទួលបានជាក់ស្ដែងដោយបដូរជាមួយនឹងកម្លាំងញើសឈាមរបស់គាត់ដែលខិតខំការពារព្រៃអស់ជាច្រើនឆ្នាំកន្លងមកនេះក្នុងនាមជាអ្នកយាមល្បាតបើទោះបីជាការងារនេះធ្វើដោយស្ម័គ្រចិត្តនិងមិនមានប្រាក់កម្រៃជាដុំកំភួនក្តី តែអនុគណៈកម្មការសហគមន៍ការពារព្រៃភ្នំកូនខ្លែងនៅតែខិតខំបន្តការងារទៅមុខត្បិតពួកគាត់អះអាងថាមិនចង់ឃើញការបាត់បង់ព្រៃឈើដែលគាត់ធ្លាប់រស់ជាមួយតាំងពីសម័យសង្គ្រាមពួកគាត់ភាគច្រើនជាអតីតទាហានខ្មែរក្រហមដែលចូលជើងនៅតំបន់នេះហើយត្រូវបានសមាហរណកម្មចូលជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងឆ្នាំ1985 ខ្ញុំភូមិកុងខ្លែងកុងបច្ចាក្រុមប្រុកខេត្តទេមានជ័យខ្ញុំមកចំគូអរិយជាង25ឆ្នាំហើយចាប់តាំងពីនៅឆាកគុំកុងខ្លែងយើងនេះហើយទទួលផលបានពីគូនេះដូចជាសំបានប្រាក់ច្រើនគ្រាន់ឯងហើយទិញខ្សែទិញចង្កាយបានរាប់គុំគ្រួសារហើយលក់ចាយវាចិត្តទួចរាប់គុំគ្រួសារយើងខ្ញុំបានដែរ ខ្ញុំពោលថាអយរដ្ឋាភិបាលជួយការពារពេលសហគមន៍នេះឲ្យបានគង់វង្សសម្រាប់អូនចៅជំនាន់ក្រោយឲ្យបានឃើញថាបើមានទីណាអាចមានលទ្ធភាពនឹងអាចទិញគោមកផ្ញើពួកវ៉ានឹងរកនឹងអ្នកឈ្នួលពេលគួរឲ្យបាន មួយឆ្នាំម្ដងក្រុមការងារអនុគណៈកម្មការសហគមន៍តែងចុះត្រួតពិនិត្យវិដំឡៃពីស្ថានភាពព្រៃឈើក្នុងសហគមន៍ដោយពិនិត្យលើបទល្មើសព្រៃឈើការរុករានយកដីព្រៃសហគមន៍ពីជនខិលខូចលួចបង្ខិតព្រំដីនិងបង្កបង្កើនផលលើដីសហគមន៍ផងដែរដែលបញ្ហានេះតម្រូវឲ្យមានវិធានការជាបន្ទាន់ដើម្បីធានាដល់ការគ្រប់គ្រងព្រៃប្រកបដោយប្រសិទ្ធភាពខ្ញុំយកទុកលើពីឆ្នាំ2006ដល់ឆ្នាំ2010មើលនៅ ក្នុងកិច្ចប្រជុំជាមួយអនុគណៈកម្មការសហគមន៍ដើម្បីដោះស្រាយបញ្ហាប្រឈមទាំងនេះលោកជាសុកគឿនប្រធានសហព័ន្ធអភិវឌ្ឍសហគមន៍តំបន់ពីយប់និងជាស្ថាបនិកសហគមន៍ភ្នំកូនខ្លែងបានផ្ដល់អនុសាសន៍ណែនាំដល់អនុគណៈកម្មការនីមួយៗត្រូវពង្រឹងការងារគ្រប់គ្រងបន្ថែមដោយផ្ដោតលើការយាមល្បាតការស្វែងរកប្រភពហិរញ្ញវត្ថុទ្រទ្រង់បន្ថែមនិងការបង្កើតគម្រោងបណ្ដុះកូនឈើប្រណិតជាដើម
ក្រៅពីនេះបច្ចុប្បន្នសហគមន៍កំពុងជួបបញ្ហាធំធំចំនួន2ដែលស្នើសុំដល់អង្គភាពជំនាញពាក់ព័ន្ធជួយដោះស្រាយគឺការផ្ទុះជំងឺដំពោកលើស្បែកនិងជំងឺសាទឹកចំពោះសត្វគោសូមមន្ទីរកសិកម្មខេត្តបន្ទាយមានជ័យជួយផ្ដល់ការចាក់វ៉ាក់សាំងនិងព្យាបាលជាបន្តផងបញ្ហាទី2គឺស្នើសុំខណ្ឌរដ្ឋបាលព្រៃឈើនិងបរិស្ថានផ្ដល់ការសហការជួយទប់ស្កាត់បទល្មើសលួចកាប់គាស់ឈើធ្នង់នៅក្នុងព្រៃសហគមន៍ដែលបច្ចុប្បន្នកំពុងតែមានសកម្មភាពយ៉ាងផុសផុលគួរឲ្យព្រួយបារម្ភ